ការលេងពីស្មារជាមួយគ្នាខ្ញុំនឹងឲ្យអ៊ីតូអៃខូលនឹងឲ្យវីដេអូនឹងដូចជាឈ្នះតោះជួយទស្សនាអរគុណ
sếp. Mũi chết nó chọn lên mặt. Wala nga kayo, wala ako na.